ាតជាជីត្រូវរងការរិះគន់មិនសមជានារីខ្មែរហូហេតក្រោយចេញវីដេអូអោបស្អិតដោយតកែជាមួយតារាចម្រៀងនភលីចាស់ចុងក្រោយនេះពិធីករណីជាជីបានងាកមកកសាងភាពស្អិតរមួតជាមួយប្រុសស្អាតកូនកាត់ចិនលោកនភលីតែយ៉ាងណាគេមិនច្បាស់ថាតើតំណែងតំណងអ្នកទាំងពីរជាស្នេហាស្រីប្រុសឬគ្រាន់តែជាការសម្ដែងនោះឡើយយ៉ាងណាមិញថ្មីថ្មីនេះជាជីបានចេញវីដេអូយ៉ាងផ្អែមល្ហែមដោយនៅជាមួយតារាចម្រៀងនភលីមិនថាធ្វើដំណើរឬជិះម៉ូតូនោះទេជាមួយនឹងអ្នកសរសើរពីភាពលើសជាតិស្ករក៏មានអ្នករិះគន់ថាតារាមិនគួរថតវីដេអូបែបនេះទេហួសហេតុបន្តិចចុងក្រោយនេះជាជីមិនសូវបង្ហាញសកម្មភាពនៅក្នុងការងារសិល្បៈផុសផុលដូចមុនទេដោយនាងយកពេលវេលាមកពង្រីកមុខចំនួនដែលកំពុងតែកាក់កបមិនធម្មតាដែរកន្លងមកស្រីស្អាតរូបនេះបានចាប់ដៃគូជាមួយតារាចម្រៀងវ័យក្មេងថៃអតិចេតបុត្រតែហាក់មិនជោគជ័យនោះឡើយស្រាប់តែសំងំសំងំជីជីបានងាកមកណេបណិតជាមួយតារាចម្រៀងប្រុសកូនកាត់ចិនលោកនភាលីដោយបង្ហាញនៅភាពស្និទ្ធស្នាលនិងមានរូបភាពប្លែកៗដូចគូស្នេហ៍ប៉ុន្តែក៏មានអ្នកគាំទ្រមួយចំនួនយល់ថាតំណែងតំណងអ្នកទាំងពីរគ្រាន់តែជាការសម្ដែងដើម្បីយកប្រជាប្រិយភាពតែប៉ុណ្ណោះអ្វីដែលគួរឲ្យកត់សម្គាល់ថ្មីៗនេះស្រីស្អាតសម្បល់ស្រអែមរូបនេះបានធ្វើឲ្យអ្នកលេងបណ្ដាញសង្គមស្រឡាំងកាំងនិងលើសជាតិស្ករស្ទើរគ្រប់គ្នាក្រោយបានឃើញវីដេអូមួយរបស់នាងនិងតារាចម្រៀងនភលីតាមរយៈវីដេអូខ្លីមួយគេបានឃើញជីជីតោងកតារាចម្រៀងនភលីស្អិតដូចតកែមិនថាពេលធ្វើដំណើរធ្វើការទទួលទានអាហារឬជិះម៉ូតូតាមផ្លូវដោយភ្ជាប់ caption ថាមនុស្សប្រុសមិនយល់ទេវីដេអូខ្លីនេះក៏ត្រូវអ្នកគាំទ្រជាច្រើនបានបញ្ចេញមតិថាលោកជាតិស្ករហើយចង់មានគូដែរគូឲ្យច្រណែនណាស់អ្នកអើយតែក៏មានមតិមួយចំនួនបានចូលទៅរិះគន់ថាដោយខ្វះវីដេអូធ្វើអាក្រក់មើលណាស់នាងអើយមើលតែជិះម៉ូតូរឿងសាច់ហើយមើលតើហួសពេកចរិតមិនសមនារីសោះជួហួសជាដើមទន្ទឹមនឹងការរិះគន់តែគេឃើញថាវីដេអូមួយនេះមានអ្នកចុចចូលទស្សនាជាង1លានដងត្រឹមតែ3ថ្ងៃប៉ុណ្ណោះចា៎ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្្នឹង
ចាសសូមអរគុណសូមជម្រាបលា